ញ៉ាហើយមិនក៏មិនដាស់បងឃើញបងលក់ស្រួលខ្ញុំមិនហ៊ានដែរថ្ងៃនេះមិនចូលបាំងទៀតហើយឯងអូនវាកាត់ថ្ងៃនេះបងត្រូវនៅកំដរអូនតែបងក៏រួចទៅហើយក្រោយដល់អូនវាកាត់រួចបងនឹងសុំ Steven សុំឈប់យូរនៅកំដរអូនប្រយ័ត្នត្រូវគេដេញចេញណាបើគេមិនព្រមទោះមិនដេញបងចេញក៏បងត្រូវចេញខ្លួនឯងដែរអ្នកណាទៅដឹងអូនអាចចេញពីបន្ទប់វះកាត់មិនបានបងក៏មិនបាច់សុំច្បាប់សម្ដីអូនមិនកំ pl ែងទេអូនវះកាត់រួចហើយបងពាក់ឲ្យអូនណាអូនវាកាត់រួចហើយបងនឹងពាក់ឲ្យអូនកុំបារម្ភអីអូនច្បាស់ជាមិនអីទេស្វាមីអ្នកនាងសូមអនុញ្ញាតពេលអ្នកនាងវះកាត់ឲ្យចាក់បទចម្រៀងនេះវាជាបនដែលគាត់សុំខ្ញុំរៀបការគាត់ពូកែយកចិត្តណាមិនមែនត្រឹមពូកែយកចិត្តថែមទាំងពូកែក្នុងធនាគារគាត់ជាជនជាតិចិនដែលមានសំណាងជាងគេខ្ញុំត្រូវឲ្យអ្នកនាងហឺតថ្នាំហើយអ្នកនាងឈ្មោះអីដែរទៅសុងឈៀវដឹងទេថាអ្នកនាងវះកាត់អីទៅវះកាត់ដុំសាច់ក្នុងខួរក្បាលអញ្ចឹងរាប់ថយក្រោយជាមួយខ្ញុំណា10 9 8 7 處境迴腸蕩氣，江河無盡流遍大地，心住樂兒讓那浪濤捲起，風息血脈再沒遠離，順勢與風光永屬於你，留下去長此逃離。人情和儲備總好氣តាមពិតទៅខ្ញុំមកថ្ងៃនេះមកព្រមនឹងដំណឹងល្អក្រោយពីនេះទៅនាងមិនចាំបាច់រិះពន្ធបន្ទុកតែម្នាក់ឯងទេខ្ញុំនឹងផ្អាកកូនត្រានជាមួយនឹងហ្វេនឆាយទាំងអស់រួមទាំងនាងហេខៃនិយាយលេងតែដឹងនាងគិតថាខ្ញុំបើកឡានរាប់ម៉ោងមកនិយាយលេងជាមួយនាងដល់ទីនេះមែនទេខ្ញុំចង់បដូរហ្វេនឆាយទាំងអស់ឲ្យក្លាយទៅជាហាងផ្ទាល់បានន័យថាតទៅអីវ៉ាន់គ្រប់កញ្ចប់តាំងពីអូដឺរហូតដល់ហុចដៃដល់អតិថិជន Logistics គឺតែយើងគឺមកការទាំងអស់បានន័យថាចង់ដេញខ្ញុំចេញហីខ្ញុំមិនក្មេងល្ងងទេបាននរណាចង់បដូរចិត្តមកធ្វើជាបុគ្គលិក Logistics គឺតែសាកគិតមើលទៅដូច្នេះតទៅនាងមិនបាច់បារម្ភថាមានលុយបងថ្លៃជួលទេថាមានលុយបើកឲ្យកូនចៅនោះទេការគ្រប់គ្រងហាងគឺនឹងមានក្រុមការងាររបស់យើងជាអ្នកជួយតទៅនាងនៅជាមួយនឹងគ្រួសារគឺនឹងមានប្រាក់ខែហូបខ្ញុំសន្យាថាមិនតែជាងពេលនេះជាដាច់ខាតណាហានិភ័យទាំងអស់ក្រុមហ៊ុនទទួលខុសត្រូវខ្លួនឯងខ្ញុំនឹងតាមច្បាប់បែបស្តង់ដារឲ្យគ្រប់ហាងតែម្ដងបុគ្គលិកទាំងអស់គឺនឹងបានទទួលផលប្រយោជន៍គួរបានដូច្នេះយកសាច់ទាំងអស់ទៅវិញសិនទៅបានទេទុកថាសងថ្លៃជួលហ្វេនឆាយក៏បានដែរខ្ញុំមិនបង្ខំឲ្យនាងទទួលការងារនេះទេនាងសាកគិតសិនក៏បានដែរហើយចាំឆ្លើយតបជាមួយនឹងខ្ញុំតើបានទេបាទខ្ញុំទៅវិញសិនហើយណាបើគិតច្បាស់ហើយចាំទេប្រាប់ខ្ញុំ
តាមីងនៅខាងនេះលោកចៅអ្នកនាងហ្វាំងបើកម៉ូតូតាមពួកយើង ហេខៃ បងទូនជួយចោលឡានខាងមុខតិចផងបានទេមិនកាយទៅ ខ្ញុំមានរឿងមួយចង់សួរហេតុអីលោកតាំងចិត្តមករកខ្ញុំតាមពិនលោកហៅខ្ញុំទៅជួបនៅអอฟហ្វិសឬក៏ឲ្យសែមករកក៏បានមិនចឹងទេសរសេរមែលឲ្យខ្ញុំក៏បានដែរហេតុអីត្រូវមកដោយខ្លួនឯង តាំងចិត្តមកតាមសួររឿងនេះមែនទេត្រូវហើយបើជា franchise ផ្សេងខ្ញុំនឹងធ្វើតាមទូនាទីការងារតែនាងមិនដូចគ្នាទេណានាងក្រៅពី franchise ហើយថែមទាំងជាមិត្តរបស់ខ្ញុំទៀតផងហើយខ្ញុំគិតថាខ្ញុំមកប្រាប់នាងដោយផ្ទាល់វាស្មោះត្រង់ជាងក្មេងឆោតអើយមិនហើយគិតឃើញព្រមទទួលផែនការខ្ញុំទេ នៅទេតែខ្ញុំសន្យាពេលសម្រាប់ហើយខ្ញុំនឹងប្រាប់លោកមុនគេខ្ញុំទៅសិនហើយ មិនហើយតើមីងដឹងទេថាការប្រជុំផ្សាយនេះចៅខៃមានរឿងចង់ស្នើមកលោកឆៅបាននិយាយប្រាប់ថាគាត់ចូលរំសាយប្រព័ន្ធ franchise របស់ក្រុមហ៊ុនដូរ franchise ទាំងអស់ឲ្យคล้ายទៅជាបុគ្គលិកលោកគិតថាការសម្រេចចិត្តនេះយ៉ាងម៉េចដែរខ្ញុំថាលោកឆៅប្រហែលជាចង់គ្រប់គ្រងអំណាចក្នុងដៃឲ្យក្រុមហ៊ុនជួយគ្រប់គ្រងបុគ្គលិកជាន់ក្រោម ក្រុមហ៊ុនផ្សេងគេប្រើប្រព័ន្ធនេះដែរតើខ្ញុំមិនឃើញថាវាមានបញ្ហាស្អីទេចៅខៃនេះក្នុងខួរក្បាលគឺមានតែការផ្លាស់ប្ដូរហើយទីបំផុតអ្នករួមក្រុមហ៊ុនក៏ត្រូវខ្វេះលុយចេញមកប្រើដែរនិយាយការពិតចុះកន្លងមកពួក franchise បង្កបញ្ហាក្រុមហ៊ុនច្រើនណាស់បើពួកយើងចង់បានអំណាចមកវិញក៏ត្រូវសងលុយពួកគេដែរយើងមាន franchise រាប់ពាន់នៅប្រទេសចិនថ្លៃរំសាយកុងត្រានេះពិតជាមហិមាខ្លាំងណាស់មិនហើយតើមីងខ្ញុំចង់សួរថាប្រជុំថ្ងៃស្អែកលោកចូលខាងណាមិនទាន់សម្រេចចិត្តទេតែពលលោកកំព្រួយអីខ្ញុំនឹងសិក្សាទិន្នន័យដែលមានខ្ញុំគឺជាមនុស្សសាមញ្ញធ្វើចំនួនមានតែម្ចាស់អង្គុតគឺស្ថិតិអ្នកសម្រេចយើងនឹងថាចៅខៃជួយលោកមកឲ្យអំណាចឲ្យលុយចំណាយពួកជើងក៏អាចឲ្យបានដូចគ្នាដែរមើលហើយប្រាប់តាមត្រង់ចុះចៅខៃបានទាញកម្មករ3នាក់ទៀតហើយដូច្នេះសម្លេងលោកគឺសំខាន់ចំពោះពួកយើងណាស់បើមានរឿងមិនឆ្លងកាត់គណៈកម្មការយើងនឹងជួយលោកឲ្យបានឡើងតំណែងចៅខៃកាន់តំណែងនាយកនិង CEO យូរមកហើយដល់ពេលដែលត្រូវប្រកួតតំណែងមួយនេះសាគិតមើលទៅណាទំនិញដែលផ្នែកចែកចាយមើលខុសត្រូវយូរទៅកាន់តែច្រើនឡើងកើនឡើងជាមធ្យមមួយថ្ងៃ3ទៅ 5% ខ្ញុំខ្លាចថាបើបែបនេះទៀតយើងនឹងអាចទប់ទល់មិនបានឲ្យធ្វើអូទេមិនមែនជាវិធីល្អទេសាកបញ្ចេញទំនិញទៅផ្នែកចែកចាយទំនិញដែលមិនសូវច្រើនទៅឡុងកាំងនិងឈិញយួនពីកន្លែងនេះដូចជាមិនសូវពេញខ្ញុំនឹងសាកពិនិត្យមើលថាមួយថ្ងៃពួកគេអាចឃ្លាតទំនិញបានប្រមាណអ្នកនាងហ្វាំងតាមករកខ្ញុំតើមានកាយទៅខ្ញុំប្រាប់លោកហើយថាបើសម្រេចចិត្តបាននឹងឆាប់មកប្រាប់លោកខ្ញុំសម្រេចចិត្តរួចហើយខ្ញុំមិនព្រមផ្អាកកុងត្រាមកនិយាយខាងណានាងជួយនិយាយម្ដងទៀតបានទេថានាងនឹងសម្រេចចិត្តថាម៉េចថ្ងៃនេះខ្ញុំមិនបានធ្វើអ្វីពេញមួយថ្ងៃគឺរវល់តែគិតរឿងដែលលោកនិយាយខ្ញុំចង់រក្សាសភាពនៅពេលនេះខ្ញុំមិនព្រមផ្អាកកុងត្រាខ្ញុំមិនចង់ឲ្យហាងខ្ញុំខ្លាចជាហាងផ្ទាល់របស់ស៊ឺតាយហេតុអីក៏នាងសម្រេចចិត្តបែបនេះលោកនឹងចាំបានទេថ្ងៃនេះលោកប្រាប់ខ្ញុំថាក្រៅពីខ្ញុំជា franchise លោកហើយខ្ញុំក៏ជាមិត្តរបស់លោកដែរបានន័យថាឋានៈរបស់យើងស្មើភាពតែបើខ្ញុំជាព្រមនឹងលោកខ្ញុំនឹងក្លាយជាបុគ្គលិក logistics ស៊ឺតាយជាកូនចៅលោកចៅវាយនិងកូនឈ្នួលឋានៈមិនអាចស្មើគ្នានោះទេខ្ញុំហ៊ានធានាថាការងារនៅរឿងផ្ទាល់ខ្លួនខ្ញុំគឺចេះបែងចែកច្បាស់លាស់ណា
ទោះជានាងធ្វើជាកូនជំនួសខ្ញុំឋានៈមិត្តភក្តិគឺគ្មានថ្ងៃប្រែប្រួលនឹងដូចជាពេលនេះនោះទេ លោកគិតថាអាចអី បងនាងគួរតែមើលរឿងនេះដោយភាពពិតទៅការសម្រេចចិត្តខ្ញុំមិនថាជាមួយនាងឬមួយក៏កូនចៅនាងវាគឺជារឿងល្អហើយការងារដែលធ្វើគឺមិនបានប្រែប្រួលទេខ្ញុំនឹងបង្កើតច្បាប់ថ្មីធ្វើឲ្យពួកនាងធ្វើតាមគ្នាហាមផ្ទាល់របស់លោកជាស្ទេចស៊ឺតាយទូទាំងប្រទេសគឺនឹងមានច្បាប់ទម្លាប់ដូចគ្នាហើយយើងនឹងមិនដូចកាលពីមុននោះទេសានតុងគឺមានវិធីរបស់សានតុងហ៊ូណានមានវិធីរបស់ហ៊ូណានខ្ញុំធ្វើបែបនេះដើម្បីរក្សាសិទ្ធិក្រុមហ៊ុននិងរក្សាសិទ្ធិបុគ្គលជួរមុខតែប៉ុណ្ណោះ រក្សាសិទ្ធអីខ្ញុំធ្វើមិនបានមែនទេលោកសាកទៅសួរបុគ្គលិកខ្ញុំមើលទៅថាមានម្ដងណាដែលខ្ញុំបើកប្រាក់ខែឲ្យពួកគេខ្វះមានម្ដងណាដែលខ្ញុំបើកប្រាក់ខែឲ្យពួកគេយឺតបើមានខ្ញុំព្រមផ្អាកកងត្រាភ្លាម នាងកម្រឹងពេកបានទេខ្ញុំមិនដែលសង្ស័យសមត្ថភាពនឹងទេតែខ្ញុំចង់ធ្វើរឿងនេះឲ្យកាន់តែល្អឡើង ហើយពេលនេះវាមិនល្អ អ្នកដឹកតំណែងកាន់តែកើនឡើងអ្នកដឹកឲ្យបានមួយថ្ងៃលើសពី 10000 កញ្ចប់ ធ្វើមិនល្អ នាង ទៅ ធ្វើឲ្យ ទៅ សុំ ដល់ 3 ដង មួយ យ៉ាង ស្ ម៉េច រា ទៅខ្ញុំហៀបភ្នាល់បើនាងមកចូលរួមក្រុមហ៊ុនទេពេលនោះនាងច្បាស់ជាស្លាប់ ថាចំនួនខ្ញុំកាន់តែធ្វើកាន់តែធំធាត់ បើគិតតែប្រកែកគ្នាវាគ្មានប្រយោជន៍នោះទេនាងទៅគិតឲ្យបានល្អជាងនេះទៅបើមិនចឹងចាំដល់ថ្ងៃស្អែកបើគណៈកម្មការឆ្លងមតិហើយចាំមកឲ្យចម្លើយចុះ មិនចាំបាច់ខ្ញុំចង់តបលោកនៅពេលនេះខ្ញុំមិនព្រមចិត្តដាច់ខាត នេះជាមុខរបស់ខ្ញុំមិនចង់បង្ខំទេខ្ញុំមិនមែនច្បាប់ប្រៃទេខ្ញុំគ្រាន់តែមេវងពពែក្នុងក្រុមទូនាទីខ្ញុំគឺនាំក្រុមហ៊ុនដើរទៅមុខខ្ញុំចង់ឲ្យអ្នកដែលដើរផ្លូវជាមួយនឹងខ្ញុំនេះគេទុកចិត្តមកលើខ្ញុំគិតថាផ្លូវនេះគឺជាផ្លូវត្រឹមត្រូវមួយ លោកស៊ឺនៅនេះអស់ហើយ គ្រប់ហើយមិនខ្វះទេ ចាគ្រប់ហើយទាំងអស់នេះជារបាយការណ៍ហិរញ្ញវត្ថុ franchise ទាំងអស់លោកចង់អានឲ្យអស់ត្រឹមយប់នេះហី ត្រូវអានឲ្យជប់នេះត្រូវអានឲ្យអស់មុនប្រជុំស្អែកព្រោះខ្ញុំត្រូវចង់លើកដៃឲ្យខាងណាស្រួលចាំបានការរៀននៅសាកលសាស្ត្រាចារ្យឧស្សាហនិយាយពេលដែលជើងវែកញែកមានតែស្ថិតិទេប៉ុណ្ណោះដែលអាចសម្រេចជាមួយជើងបាន អូខេចាំខ្ញុំចាក់កាហ្វេជូនលោក Bars are closed, quite late now. People going back home right now. The cars are gone, the streets empty now. The stars are shining above with whispers of love twinkling in our beating hearts. Never apart, come with me and dance with me. Will you be my destiny? Won't you sing our love harmony? The song will become our life's greatest memory. ចូលដល់ខែ8ឆ្នាំ2015តម្លៃប្រាក់យ័ន្តធ្លាក់ចុះជិត 2% ភាគហ៊ុនក្នុងផ្សារភាគហ៊ុនធ្លាក់ចុះ 8.5% បំបែកស្ថិតិធ្លាក់ខ្លាំងបំផុតក្នុងជុំ 8 ឆ្នាំនេះភាគហ៊ុនខាងផ្សេងក៏ធ្លាក់ចុះ 1158 សន្តិសញ្ញា Michael ភាគហ៊ុនជិញធូរជើងធ្លាក់ចុះ 10% ទៀតហើយណា យើងបានដំណឹងមកពីខាងធនាគារភាគហ៊ុនដែលយើងដាក់បញ្ចាំគឺពួកគេគឺធ្លាក់ច្រើនជាង 28 យ័ន្តគេបង្ខំឲ្យសងលុយបើដល់ពេលត្រូវទៅសងគេ Michael ជួបប៉ាលោកហើយណា ប៉ាជាមួយបងធំមិនបានទូរស័ព្ទតែខ្ញុំផ្ញើសារទុកឲ្យទេមកវិញភ្លាម Simon យើងលក់ភាគហ៊ុនប្រេងដូរលុយសុទ្ធបន្តិចបានទេ លោកស៊ីងប្រាប់ថាបើតម្លៃប្រេងមិនទាន់ដល់$90អាមេរិកហាមលក់ដាច់ខាតមិនតែប៉ុណ្ណឹងជប់នេះប្រេងញូវយ៉កធ្លាក់ 3% ខ្ញុំថាលោកប៉ាលោកមកវិញចាំសម្រេចល្អជាង ប
កុំខ្លាចអីបើសិនជាធនាគារបានឃើញឯកសារនេះហើយដឹងថាជីងធូយើងមានផ្លូវច្រើនយ៉ាងនេះទើបពួកគេជឿជាក់បន្ទាលុយពីយើងលោកប៉ាបើធនាគារដឹងថាឯកសារនេះคล้ายទោះខ្លាចបន្លំឯកសារធ្ងន់ធ្ងរណាស់ Vincent ឯងជាតំណាងក្រុមហ៊ុនតាក់ទងទៅខាងធនាគារឯងត្រូវតែដឹងថាធនាគារទុកជីងធូនៅក្នុងកម្រិតណាដែរពួកគេគ្រាន់តែចង់បានរបស់ខ្លះទុកនៅក្នុងដៃជឿជាក់ថាក្រុមហ៊ុនយើងនៅមានលុយឯកសារទាំងអស់នេះគ្មានអ្នកណាពិនិត្យដឹងទេថាពិតឬคล้ายមិនល្អទេប៉ាលក់ប្រេងឆៅចោលទៅនោះពាក្យហ៊ុនក្រុមហ៊ុនយើងមកវិញល្អជាងណាប៉ាឯងភ្លេចហើយថាយើងនិយាយថាមិនខ្លះពេលនេះតម្លៃប្រេងល្អខ្លាំងណាស់មិនយូរទេនឹងឡើងដល់$90អាមេរិកពេលនេះពួកយើងគ្មានសល់អ្វីនោះទេជីងធូងើបវិញបានឬអត់គឺពឹងលើលើកនេះឯងដែលយើងហ៊ានបន្ថយយ៉ាងនេះព្រោះដើម្បីតែពួកឯង3នាក់ជាពិសេសគឺឯងនឹងហើយពេលយើងស្លាប់ទៅជីងធូខ្លាចជារបស់ឯងនឹងហើយឯងនៅមិនយល់ទៀតអីខ្ញុំយល់ហើយប៉ាយើងចាំឯងក្នុងឡានឆាប់ទៅខ្ញុំសន្យាជាមួយលោកខ្ញុំនឹងធ្វើឲ្យមានលេខ03ដងបណ្ដឹងស្មាសូនយឺតយ៉ាវស្មាសូនរបស់បាត់ស្មាសូនបើខ្ញុំធ្វើមិនបានលោកផ្អាកកងត្រាខ្ញុំចោះខ្ញុំនឹងដកខ្លួនពីវិស័យនេះខ្ញុំជាមនុស្សត្រង់ពិតមែនតែយ៉ាងណាក៏ជាស្រីលោកជាដល់មនុស្សស្រីយំលោកក៏ទៅសុំទោសខ្ញុំមួយម៉ាត់ទេអាឡូលោកចៅលោកសឿចង់ជួបលោកមុនចូលប្រជុំបានភាគហ៊ុនហាងសេងជួបវិបត្តិពេលរសៀលវិលវល់ត្រឹម20,000សន្តិសញ្ញាភាគហ៊ុនដែលធ្លាក់ចុះខ្លាំងបំផុតនៅពេលនេះគឺអចលនៈទ្រព្យវិញ្ញា$13.5ឧស្សាហកម្មយោធា$31.5ដែលសរសៃកម្មស៊ូ$42.2បច្ចេកវិទ្យាជាជាង$23ក្រុមជិញធូ$31.5ធ្លាក់ចុះ10%ច្រើនបំផុតក្នុងរយៈពេល3ខែនេះអាឡូលោកប៉ារួចរាល់ហើយ15នាទីទៀតប្រជុំហើយណាលោកចង់និយាយអីជាមួយខ្ញុំមិនរំខានពេលលោកជួទេលោកឆៃធ្លាប់ប្រាប់ថាចង់ដូរប្រព័ន្ធ franchise ជាប្រព័ន្ធផ្ទាល់ខ្លួនវិញខ្ញុំចង់ឲ្យលោកធ្វើចាត់ទុកខ្លះបាននៅទីប្រជុំជនលោកស្នើរឿងនេះខ្ញុំលើកដៃជំទាស់មុនហេតុផលជាអ្វីទៅឆាលតែតងលោកក៏និយាយស្អីខ្លះទៅពួកឆាលបានមករកខ្ញុំនឹងដំឡើងសម្លេងដាក់ខ្ញុំតែខ្ញុំហ៊ាននិយាយបានថាការសម្រេចចិត្តលើនេះមិនពាក់ព័ន្ធជាមួយពួកគេខ្ញុំមើលទិន្នន័យ franchise ទាំងអស់របស់ក្រុមហ៊ុនលោកដឹងទេថាបាប៉ាកុងត្រាជាមួយ franchise ទាំងអស់35-45ព្រមគ្នាប្រើលុយប៉ុន្មានទៅអាចទិញជូនហោបាន10គ្រឿងណាវាសមដែរមែនទេប្រើលុយប្រហែលទៅខ្ញុំគិតទុកហើយខ្លាចតែវាមិនស្រួលដោយការគិតលោកគិតទេថាបើលោកធ្វើអញ្ចឹងព្រំដែនគ្រប់គ្រងរបស់ Logistics សើតៃត្រូវបានបង្រួមភ្លាមខ្ញុំខ្លាចគូប្រជែងរបស់ជើងឆោឱកាសដណ្ដើមយកទីផ្សារសើតៃលោកគិតអញ្ចឹងដែរទេអ្វីដែលលោកនិយាយមកនេះខ្ញុំបានគិតទុកអស់ទៅហើយលោកគិតទេថាតម្លៃភីហ៊ុននឹងប្រែប្រួលលោកសន្យាជាមួយនឹងគណៈកម្មការថានឹងទិញជូនហោបាន30គ្រឿងក្នុងពេល5ឆ្នាំប្រាប់តាមត្រង់ពេលនេះពួកយើងគ្មានលុយយកទៅ10ទេនៅពេលនេះគឺខ្ញុំគ្រប់គ្រងផែនការសន្សំសំចៃឧត្តមកតេគ្មានដែនកំណត់របស់លោកខ្ញុំមិនអាចស្របបានទេមែនខ្ញុំទទួលស្គាល់ខ្ញុំជាមនុស្សមានឧត្តមកតេ
គឺជាអ្នកជំនួញដែលមានគំនិតនិងសទ្ធារបស់ខ្លួនឯងប្រព័ន្ធ franchise របស់យើងគឺមានបញ្ហាយូរណាស់មកហើយវាជាដុំសាច់ដែលគួរប្រជែងដណ្ដើមគ្នាគ្រប់គ្រងទីផ្សារ យើងមិនចាំបាច់ធ្វើជាអ្នកកាត់ដុំសាច់នេះចោលទេ ហើយចុះបើសិនជាខ្ញុំនៅអាង មិននេះខ្ញុំបាននិយាយហើយខ្ញុំជំទាស់លោក អាយ៉ា មកមិនអីទេមួយ គ្រាន់ ពីរ តែទៀតហើយអ่ะបងប្រយ័ត្នផងណា ដល់ហើយ ដាក់ចុះ ខ្ញុំមិនដែលសង្ស័យសមត្ថភាពនេះទេតែខ្ញុំចង់ធ្វើរឿងឲ្យកាន់តែល្អឡើងគឺពេលដែលជំនួយរបស់យើងប្រសើរឡើងចំនួនអ្នកដឹកអីវ៉ាន់គឺមានតែកើនឡើងដឹកអីវ៉ាន់មួយថ្ងៃលើពី10000កញ្ចប់នាងធ្វើឲ្យសូត្រ3ដងមិនទៅកើតទៅបាទនាងមកចូលរួមក្នុងក្រុមហ៊ុនដល់ពេលនោះនាងច្បាស់ជាស្លាប់មិនខាន ខ្ញុំ ទេ ជឿថាចំនួនខ្ញុំកាន់តែធ្វើកាន់តែធំធាត់ អាមួយតាំងពីព្រឹកមកមិនលឺនិយាយមួយម៉ាត់ឡើយកើតអីមិនស្រួលខ្លួនហ៎ អត់ទេខ្ញុំក៏រឿងការងារ កុំគិតតែម្នាក់ឯងណាកូនមានអីក៏ពីគ្រួជាមួយប៉ាម៉ាក់ស្មុកស្មាញជាមួយគ្នារឿងឃ្លាំងថ្មីហ៎ ខ្ញុំអបមាថាបើយើងប្រើឈ្មោះសឺតាយនៅអាចបើកបន្តបានទេ គុំទៅជិបព្រៀបដាស់អីដែលយើងជួយបុកក្លឹកមកច្រើនគឺជួយឃ្លាំងធំព្រោះបានទំនិញរបស់ស៊ឺតាយបើគ្មានស៊ឺតាយត្រឹមតែមួយថ្ងៃគឺឡងឆុងជាមិនខាន មានរឿងអីកើតឡើងទៅយប់មិញឯងទៅរកលោកចៅនៅឈៀនហៃគាត់ប្រាប់ឯងថាម៉េច អត់ទេខ្ញុំទៅធ្វើការវិញហើយ គ្មានទេ សែមខ្ញុំហ្វាំងណាខ្ញុំចង់ដឹងថាប្រជុំគណៈកម្មការចាប់ហើយនៅប្រធានបារំសាយ franchise សរុបហើយនៅ សូមទោសដែលខ្ញុំមកយឺតយ៉ាវចែកឯកសារប្រជុំទៅខ្ញុំគិតថាគ្រប់គ្នាប្រហែលជាដឹងហើយប្រធានបទថ្ងៃនេះគឺចង់រំសាយប្រព័ន្ធ franchise logistics ស៊ឺតាយប្រើមក5ឆ្នាំមកហើយផ្អាកកុងត្រាជាមួយនឹង franchise ទាំងអស់ភ្លាមៗ បងធូនចោលឡើងសិនទៅ បាទ យកឆាត់មកខ្ញុំផង បាទ ហៀខៃ ហេតុអីបានចាំមកពេលនេះ ខ្ញុំក៏ចង់សួរដែរហេតុអីលោកមកទីនេះខ្ញុំចង់ទៅរកលោកតែម៉ូតូក៏ស្រាប់តែខូច ទៅរកខ្ញុំធ្វើអីទៅ ខ្ញុំចង់អរគុណលោកសែមខ្ញុំហ្វាំងណាខ្ញុំចង់ដឹងថាប្រជុំគណៈកម្មការចាប់ហើយនៅប្រធានបទរំសាយ franchise សរុបហើយនៅ លើថាប្រឹងបីនេះបងបានឲ្យឆឹងលូនឹងដល់ប្រធានបទនៃការប្រជុំដករឿងរំសាយពេនឆាយចោលមែនទេអរគុណរឿងអីទៅ លោកមិនបាច់មកធ្វើពុតទេខ្ញុំដឹងថាថ្ងៃនេះនៅទីប្រជុំលោកមិនបានស្នើសុំរឿងរំសាយ franchise ព្រោះលោកមិនចង់ផ្អាកកុងត្រាជាមួយខ្ញុំ កុំគិតច្រើនពេកអីដែលខ្ញុំមិនស្នាព្រោះមិនចង់ឲ្យសំពៅលិចហើយខ្ញុំក៏មិនចង់ចោលពួកពេនឆាយដែលប្រឹងប្រែងក្នុងការធ្វើការរបស់យើង ខ្ញុំ ទេ មែនទេ ខ្ញុំប្រាប់នាងបើនាងធ្វើការមិនបានល្អគឺបំពេញច្បាប់របស់ពេនឆាយស៊ឺតាយនោះខ្ញុំនឹងផ្អាកកុងត្រាជាមួយនាងដល់ពេលនោះនាងយំក៏គ្មានប្រយោជន៍នោះដែរ កុំព្រួយអីខ្ញុំនឹងធ្វើឲ្យចំនួនធំឡើងរឿយៗក្រៅពីនេះនៅខ្វាំងតុងចំនួនស៊ឺតាយត្រូវពឹងទៅលើខ្ញុំតែម្នាក់លោកកុំធ្វើខ្ញុំខឹងព្រោះខ្ញុំអាចនឹងផ្ដាច់កុងត្រាជាមួយលោកណា ដឹងហើយអ្នកណាហ៊ានធ្វើឲ្យចៃហ្វាងខឹងទៅម៉ូតូប្រហែលជាទៅមុខលេខកាត់ហើយអូខេតាមខ្ញុំជូននាងទៅស្រុកខៃខាង មិនតាន់អីផងចេះយកចិត្តខ្ញុំទៅហើយមែនទេ ខ្ញុំខ្លាចគ្រួសាររបស់នាងប្តឹងថាបាត់មនុស្សណាឆាប់ឡើងខ្ញុំគិតថាគ្រប់គ្នាដឹងហើយប្រធានបទនៅថ្ងៃនេះខ្ញុំចង់រំសាយប្រព័ន្ធ franchise logistics ស៊ឺតាយដែលប្រើមក5ឆ្នាំមកហើយនេះហើយផ្អាកកុងត្រាជាមួយនឹង franchise ទាំងអស់ភ្លាម បានហើយមិនចាំបាច់និយាយច្រើនទេអ្នកដែលនៅក្នុងបន្ទប់ប្រជុំនេះសុទ្ធតែជាគ្នាឯងទាំងអស់ខ្ញុំគិតថាគ្រប់គ្នាដឹងក្នុងចិត្តច្បាស់
ពាក់ព័ន្ធនឹងរឿងនេះហើយកុំឲ្យខាតពេលយូរលើកដៃយកសម្លេងទៅអ្នកណាជំទាស់ឆាប់លើកដៃឡើង មិនបាច់លើកដៃទេតាមពិតប្រមិញខ្ញុំឲ្យចឹងលោកដូរប្រធានបទហើយរឿងនេះគឺត្រូវបានកាត់ចោលរួចទៅហើយ ត្រូវតែអញ្ចឹងហើយក្រុមហ៊ុនរបស់យើងគឺរីកចម្រើនល្អណាស់មិនចាំបាច់កែប្រែទេនៅសៀមគឺល្អជាង ទាំងអស់គ្នាកុំយល់ច្រឡំណាដែលខ្ញុំកាត់រឿងនេះចោលគឺមិនមែនបានន័យថាយើងនៅត្រឹមមួយកន្លែងនោះទេផ្ទុយទៅវិញពេលនេះទៅខ្ញុំនឹងកាន់តឹងរឹងជាមួយនឹង franchise ទាំងអស់ហើយខ្ញុំមិនអនុគ្រោះដូចមុននោះទេពួកគេគ្រប់គ្នាគឺធ្វើទៅតាមច្បាប់ទម្លាប់របស់ក្រុមហ៊ុនយើងមិនអនុញ្ញាតឲ្យមានស្ដេចត្រាញ់ចោលតាមខ្លួនឯងជាធំនោះទេថ្ងៃស្អែកនឹងប្រកាសប្រាប់ franchise ទាំង 3545 បើសិនជាបំពេញច្បាប់សូម្បីតែបន្តិចនោះខ្ញុំគិតថាមិនថាជាហាងតូចដែលមានបុគ្គលិក 4-5 នាក់ឬមួយក៏ជាហាងធំដែលមានបុគ្គលិករាប់រយនាក់ឡើងទៅនោះទេឡងជឺស្ទិចសឺតាយនឹងផ្អាកកងត្រាជាមួយអ្នកភ្លាមលោកចៅ សូមទោសផងបើខ្ញុំសម្រេចចិត្តកាត់រឿងនេះតាំងពីដំបូងនោះលោកក៏មិនបាច់ពិបាកអានឯកសារពេញមួយយប់នោះដែរ មិនមែនអត់ប្រយោជន៍ទេដឹងសភាពគ្រប់គ្រង franchise បានឆាប់ជាទូនាទីរបស់ខ្ញុំតែខ្ញុំចង់ដឹងថាអ្វីដែលធ្វើលោកបដូរចិត្តភ្លាមៗបាន ខ្ញុំមិនចង់ធ្វើឲ្យសពៅទាំងមូលលេចទេមិនចង់ឲ្យនរណាចោទថាខ្ញុំជាស្ដេចត្រាញ់ចោលរបស់លោកជាស្ទិចសឺតាយទេ ខ្ញុំថាមានអ្នកតែនៅទីប្រជុំប៉ុណ្ណោះដែលហ៊ានថើយលោកនោះ មានដានខេនហេរីជាមួយនឹងឆាលខ្លាក្បាលរឿង3នាក់នេះទៅអនាគតសឺតាយពិបាកដើរបន្តិចហើយចាំមើលចុះថ្ងៃណាមួយខ្ញុំនឹងច្រាន3នាក់នេះទម្លាក់ពីគណៈកម្មការតែម្ដង លោកចៅការពិតខ្ញុំក៏ជំទាស់រឿងនេះដូចគ្នាដែរគឺទៅរឿងដែលខ្ញុំធ្វើគឺមិនខុសពីខ្លាក្បាលរឿង3ក្បាលនឹងទេខ្ញុំថាថ្ងៃណាមួយលោកនឹងចាងខ្ញុំចោលដូចគ្នា លោកមិនដូចគ្នាទេពួកគេទាំង3មិនដែលពិចារណាការងារក្រុមហ៊ុនភ្នែកពួកគេមើលឃើញទៅលុយកម្រៃដែលក្រុមហ៊ុនរកឲ្យតែប៉ុណ្ណោះទេហើយលោកវិញមិនដូចគ្នានោះទេលោកគឺជាអ្នកជំនួញគំនិតយើងទាំងពីរអ្នកខុសគ្នាពិតមែនតែមានគោលដៅដូចគ្នា ឬបងនិយាយបែបនេះគ្រប់គ្រាន់នឹងសប្បាយចិត្តបន្តិចការងារនេះខ្ញុំនឹងធ្វើដល់អត្រែត មនុស្សបកែខ្ញុំមិនប្រឡែងស្រួលនោះទេព្រោះថាបើសិនជាគេបកមកចាត់ការខ្ញុំច្បាស់ជាពិបាកហើយទៅវិញបានហើយតែផឹកជាមួយនឹងគ្នាទៀត កុំអីខ្ញុំមិនតបានគេងពេញមួយជប់ខ្ញុំចង់ទៅសម្រាកខ្ញុំគិតថាការសិទ្ធិល្អណាស់អូតូនេះខ្ញុំប្រាប់ថាអាចមានភ្លៀងធ្លាក់ចូលមកខ្ញុំទៅផ្ទះបាយបាយ មកស្មានថា3ឆ្នាំក្រោយអ្នកដំបូងគេដែលខ្ញុំដេញចេញពី Logistics សឺតាយគឺជាគេសឺតាវមីង ទៅជោគមកពីណា ធនីគារផ្ញើច្បាប់សកលមកឲ្យខ្ញុំអាទិត្យមុនបងធំយកផលតាងអះអាងយូរ៉ូបនអានថាចេញធូរគ្រប់គ្រងទ្រព្យសម្បត្តិប្រើចំនួនភាគហ៊ុនដែលបញ្ចាំនឹងធនីគារ ហេតុអីបានចិត្តនឹងថាคล้ายៗបែបហ្នឹង ការនៅប៉ាប្រាប់ថាយកទុនទាំងអស់ចុះទៅលើប្រេងខ្ញុំយកយូរ៉ូបនដូចជាលុយសុទ្ធទាំងអស់ មានអ្នកណាដឹងទៀតថាមានឯកសារនេះ ខ្ញុំមិនហ៊ានប្រាប់នរណាទេតាមវិញលោកមិនចង់សមបំណុលទៅប្រើឯកសារคล้ายៗបោកធនីគារលោកជួយនិយាយជាមួយប៉ាបន្តិចទៅបើគេចាប់បានជាប់គុកមិនខានទេ ស្ដាប់ខ្ញុំនិយាយសិនទុកថៃមិនបានដឹងអ្វីសោះពេលទៅវិញមិនចាំបាច់ស៊ូប៉ាឯនោះទេហើយគុំនឹងជិបដេបដាស់នៅចំពោះមុខបងធំឯងអី រឿងធំយ៉ាងនេះឲ្យខ្ញុំធ្វើពុតជាមិនដឹងមិនលឺយ៉ាងម៉េច ហើយពេលនេះយើងអាចធ្វើអីបានទៅបានតែសង្ឃឹមថាតម្លៃប្រេងនឹងផ្ទុះឡើងមិនចឹងទេជិញធូននឹងរលំចែកជាមិនខាន Michael មើលមុខខ្ញុំប៉ាយមិនមែនចេះទើបលេងពីហ៊ុនទេគាត់អាចចាត់ការគាត់ថាបានជឿខ្ញុំណាចាត់ទុកថាមិនដឹងរឿងអីទៅខ្ញុំនឹងចាត់ការឯកសារចំនួនឯងចុះអូខេ ការនាំចេញប្រេងឆៅប្រកាសថែមបរិមាណ
ធ្វើឲ្យតម្លៃប្រេងធ្លាក់ចុះពេលនេះធ្លាក់ចុះដល់$50អាមេរិកហើយសៃមុនតម្លៃប្រេងធ្លាក់ដល់$50អាមេរិកប្រហែលទាបបំផុតហើយឈប់ធ្លាក់ហើយឆាប់ទិញភាគហ៊ុនប្រេងថែម2000ហ៊ុនទៀតឆ្នាំ2011លោកសិនខ្ញុំសូមរំខានលោកមួយនាទីបានទេលោកជាណាខ្ញុំស៊ីតាមីណាវិភាគរបស់ចិនធូភីហ៊ុនរថយន្ត BLGM ដែលជើងគ្រប់គ្រងមានបញ្ហាបើផ្សារភីហ៊ុនជប់នេះច្បាស់ជំនាញអ្នកលួចចោល BLGM ពេលនេះកំពុងតែឡើងគិតថាខ្លួនឯងជាស្ដេចលេងភីហ៊ុនអត់ទេខ្ញុំវិភាគស្ថិតិជឹកខ្ញុំអានរបាយការណ៍ប្រចាំឆ្នាំមកហើយណាខ្ញុំមើលរបាយការណ៍ត្រីមីច្រំដែរសុទ្ធតែស្ថិតិคล้ายអ្នកកាន់ភីហ៊ុននឹងលួចចោលភីហ៊ុននេះនឹងធ្លាក់ចុះ10%មិនប្រាប់មេរបស់លោកទៅវិញខ្ញុំប្រាប់គេឲ្យប៉ុន្តែគេមិនជឿខ្ញុំទេខ្ញុំធ្វើការហ្វិចឲ្យលោកមើលបើបុគ្គលិកក្នុងក្រុមហ៊ុនខំធ្វើការដូចជាលោកគ្រប់គ្នាខ្ញុំនឹងក្លាយជាមហាសេដ្ឋីហុងកុងអូខេ1ម៉ោងទៀតទើបបើកទីផ្សារខ្ញុំនឹងយកទៅមើលលើឡានអរគុណហើយលោកស៊ីងមកហើយលោកស៊ីងអង្គុយទៅបាទចង់ហូបអីដែរអត់ទេឃើញភាគហ៊ុនអាមេរិកយប់មិញដែរទេបាទ BLGM ធ្លាក់ចុះ12%ច្រើនជាងអ្វីដែលខ្ញុំគិតទៀតខ្ញុំហៅលោកមកដើម្បីសុំទោសខ្ញុំមិនបានធ្វើតាមលោកប្រាប់ខ្ញុំយប់មិញក្រុមហ៊ុនខាតដើមជាង$1លានតែខាតដើមតិចតួចមិនអីនោះទេមិនអញ្ចឹងខ្ញុំក៏មិនដឹងថានៅក្នុងក្រុមហ៊ុនមានរបស់ល្អលុយដែលខ្ញុំខាតទៅនេះលោករកឲ្យខ្ញុំវិញបានមែនទេស៊ឺតើមិញខ្ញុំជាបុគ្គលិករបស់ចិនធូរុកលុយឲ្យក្រុមហ៊ុនជាទូនាទីខ្ញុំទេប៉ុន្តែលោកស៊ីងលោកមិនបញ្ជូនកូនធាហ៊ានឲ្យចេញច្បាំងទេខ្ញុំនឹងបង្កើតក្រុមមួយទៀតក្នុងផ្នែកវិនិយោគលោកជាមួយ Simon Ivan ស្មើភាពគ្នាលោកស៊ីងឲ្យខ្ញុំអង្គុយកៅអីមួយនេះបានទេខ្ញុំចង់មានអ្នកមានសមត្ថភាពអញ្ចឹងលោកប្រាប់ខ្ញុំមកថាគួរអង្គុយកៅអីមួយណាឲ្យមេទ័ពចេញធ្វើសឹកបើគ្មានអំណាចក្នុងដៃសង្គ្រាមនេះគ្មានផ្លូវអាចឈ្នះបានទេលោកស៊ីងក្រៅពីលោកខ្ញុំមិនចង់ឲ្យអ្នកណាមកទូតក្បាលខ្ញុំមកបញ្ជាខ្ញុំមេស៊ីប្រកាសផ្ទៃក្នុងក្រុមហ៊ុនប្រាប់គ្រប់ផ្នែកចាប់ពីថ្ងៃនេះតទៅបុគ្គលិកផ្នែកវិភាគស៊ឺតៅមីងឡើងធ្វើជាទីប្រឹក្សាលេខ1របស់ជីងធូអរគុណលោកស៊ីងការដឹកជញ្ជូនទំនិញបង្ករបស់ Logistics សើតាយការឡើងបាន 5% រួមទាំងអាហារបង្កអាហារប្រែរូបថ្នាំដែលប្រើក្នុងវិស័យសុខាភិបាលខ្ញុំជឿថាតម្រូវទំនិញបង្កនឹងការឡើងជារឿយៗយើងចង់សហការជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនផ្សេងទៀតសង្ឃឹមថារយៈពេលដ៏ខ្លីនឹងធ្វើឲ្យវិស័យនេះរឹងមាំបានឆ្នាំ2015នេះទុកថាជាឆ្នាំដែលសេដ្ឋកិច្ចពិភពលោកស្រុតចុះតែ Logistics ស៊ឺតាយមិនថាជាតម្លៃភាគហ៊ុនឬការអភិវឌ្ឍគ្មានផលប៉ះពាល់អ្វីឡើយលោកស៊ឺគិតថាព្រោះតែហេតុផលអ្វីទៅខ្ញុំគិតថាហេតុផលដ៏សំខាន់មួយនោះគឺក្រុមហ៊ុនពួកយើងជាក្រុមហ៊ុនមិនចេះលេងល្បិចបើ Logistics ស៊ឺតាយធ្វើជំនួយឧស្សាហកម្មដូច្នេះមិនថាសេដ្ឋកិច្ចផ្លែចុះប៉ុណ្ណាទេទីផ្សារចលនាទ្រព្យប៉ុណ្ណាចង់ប្រាប់ថាមិនប៉ះពាល់ដល់ពួកយើងនោះទេព្រោះថាពួកយើងបានតាំងចិត្តតែម្ចាស់គុតនឹងធ្វើឲ្យការដឹកជញ្ជូនបានលឿនហើយសុវត្ថិភាពដល់អតិថិជនដោយមានប្រសិទ្ធភាពថែមទៀតផងណាលោកស៊ឺចង់ឲ្យ Logistics ស៊ឺតាយអភិវឌ្ឍទៅផ្នែកណាខ្លះខ្ញុំចង់ប្រាប់ថាយើងមានបំណងចង់ធ្វើជាអ្នកធំជាងគេនៅក្នុងវិស័យជំនួញ Logistics ចិន
លោកមិនដឹងទេថាខ្ញុំបពុះបណ្ណានោះនៅមុខកាមេរ៉ាត្រូវនិយាយដោយលោកហត់បណ្ណាលើកក្រោយសូមឲ្យលោកសម្ភារខ្លួនឯងទៅល្អជាង លោកជាសិស្សស្តាយគឺជាជំនួយរបស់ជនជាតិចិនខ្ញុំគិតថាដល់ពេលដែលលោកត្រូវជួបជាមួយអ្នកកសែតលោកខាងលិចបន្តិចហើយមើលទៅ បានជួបហើយហ៎មិនអាចខ្ញុំរឿងចង់សួរលោកបានតាក់ទងលោកស៊ីងដែរទេឬថាការភីហ៊ុនប្រេងច្រើនណាស់ ត្រូវយប់មិញតម្លៃប្រេងធ្លាក់ដល់$40ខ្ញុំថាយប់នេះនៅតែធ្លាក់ចុះបន្តទៀត ព្រឹកមិញភីហ៊ុនរបស់ G2 គឺធ្លាក់ចុះមិនគួរឲ្យជឿទេខ្ញុំប្រាប់ឲ្យភីហ៊ុនរបស់ក្រុមហ៊ុនទៅបញ្ចាំនៅធនាគារបើបែបនេះធនាគារនឹងឆាប់ទាបបំឡោះជាមិនខាន យ៉ាងម៉េចលោកចង់ឲ្យខ្ញុំជួយគាត់ហ៎ អត់ទេខ្ញុំចង់នឹងថាមានវិធីអាចជួយដល់លោកស៊ីងបានទេ ខ្ញុំចង់ប្រាប់ថាចង់ធ្វើឲ្យតម្លៃភាគហ៊ុនចេញធូរឡើងខ្ពស់កុំឲ្យធនាគារទាបបំណុលទោះជាប្រើលុយទាំងអស់របស់ខ្ញុំក៏ដោយវាក៏ធ្វើមិនបានម្យ៉ាងទៀតលោកគួរតែដឹងហើយវិបត្តិហិរញ្ញវត្ថុមិនទាន់ចប់ទេគឺចង់ឲ្យមានការប្រែប្រួលខ្ញុំថាហើយណាក៏ចាំដល់ឆ្នាំក្រោយដែរ ចាំដល់ឆ្នាំក្រោយខ្ញុំថាលោកស៊ីងមិនចាំដល់ពេលនោះទេ ខ្ញុំថាយើងកុំស្មានប្រេះផ្ដាស់អីជួនកាលលពូអាចមានដំណោះស្រាយណា អាឡូ ខានជួបគ្នាយូរហើយពេលនេះខ្ញុំទៅណាន់សានទំនេរអនចង់ហៅលោកទៅជាមួយដែរ បានបន្តិចទៅជួបគ្នា បានន័យថាមកទៅហូបបាយជាមួយនឹងខ្ញុំទេមើលស្រីហ៎ ពេលនេះគឺមិនមែនថ្ងៃក្រោយក៏មិនដឹងដែរណា បាយបាយ ត្រូវអាប់ដេតបំណែកទាំងអស់ Drone W or 4K បន្ទះសាកថ្ម MD 127 G Power 2207 2208 2209 motor ទាំង3ហើយស្លាបចាក់ទាំងអស់ក៏ត្រូវអាប់ ខ្ញុំ ដេត គិតទេថាបើអាប់ដេតត្រូវប្រើលុយប្រមាណធ្វើបែបនេះដើមទុននឹងកើនឡើងទ្វេដង បើមិនឲ្យអាប់ដេតយើងទៅប្រជែងជាមួយអ្នកផ្សេងយ៉ាងម៉េចកាត់ទៅ បើតម្លៃខ្ពស់ពេកគ្មានអ្នកណា ការ ទិញ ងារដំបូងដែលយើងត្រូវធ្វើគឺសាងគុណភាព ចង់សាងគេឈ្មោះត្រូវចាំឲ្យមានអ្នកទិញយើងសិន ក្មេងពីរអ្នកឆ្លោះគ្នានេះជាអ្នកបង្កើតក្រុងមេឃីអ៊ូសាជានិងអ៊ូជីអ៊ីង $5 លានអាមេរិកណានេះចត់ទុនឲ្យយុវជនទាំងនេះ វគ្គបន្តអាចមិនមែនប៉ុណ្្នឹងទេដែលខ្ញុំណាត់លោកមកព្រោះចង់សួរថា Logistics សឺតែចង់រួមហ៊ុនជាមួយហិរញ្ញវត្ថុឈឹងហ្វុងដាក់ទុនជាមួយក្រុមហ៊ុន Drone មានឈ្មោះថាក្រុងមេឃីទេ កុំលេងសើចនៅនាងសងបើខ្ញុំចង់រួមហ៊ុនជាមួយនឹង Logistics សតាយអ្នកដំបងដែលចង់រកគឺមិនមែនខ្ញុំទេ មិនខុសគ្នាទេលោកខ្លាចជាដៃស្ដាំរបស់អាខៃហើយបើលោកឆ្លើយយល់ព្រមគេមិនជំទាស់ទេ ការពិតខ្ញុំធ្លាប់សាឡបងជោគដ្រូនមកប្រើនៅក្នុងចំនួន Logistics គឺថាបើសិនជានាងនិយាយជាមួយនឹងលោកចាប្រហែលជាគ្មានបញ្ហាទេតែប្រាប់តាមត្រង់មនុស្សដូចខ្ញុំនេះឃើញតែបានក្រុមវិខារបស់នាងធ្វើបានពិតមែនទេ កុំបារម្ភអីខ្ញុំជឿថាយុវវ័យមួយក្រុមនេះនឹងធ្វើឲ្យលោកពេញចិត្តបានលទ្ធផលខ្ញុំនឹងយកទៅឲ្យលោកនឹងអាខៃមើល ឯងសំគក់ណាបើកឡានប្រយ័ត្នផង យកព្រួយមិនដីទេ មានរឿងកាលឡើងឡាននៅតំណែងទៅជាងគឺកើតឧបទ្ទហេតុនៅលើផ្លូវចិត្តស្រុកពូថោចម្ងាយ15គីឡូម៉ែត្រមានអ្នករបួសទេ បុគ្គលិក2នាក់មានសុវត្ថិភាព តំណែងលើឡានជាអ្វីទៅអវិនឆៃអូដឺឡាននេះឃើញហើយនៅ ឃើញហើយជាឈាម47កេសអ៊ីណូបូក្រូមបូលីន21កេសវ៉ាក់សាំងផ្ដាសាយធំ17កេសនិងអ៊ីសូលីន9កេសកំពុងដឹកទៅមន្ទីរ ផលិ ពេទ្យ តផលពេទ្យត្រូវរក្សាទុកសីតុណ្ហភាព2ទៅ8អង្សាសេបើសីតុណ្ហភាពមិនដល់នឹងប៉ះពាល់ដល់គុណភាពអាចនឹងត្រូវបោះចោលទាំងអស់ ប្រព័ន្ធខ្លះសេឡានមានបញ្ហាទេ គេតែមកប្រាប់ថាឡានរំកិលមិនរួចប្រព័ន្ធគ្រប់គ្រងភាពត្រជាក់ខូចពេលនេះទំនិញភាគច្រើនធ្លាក់ទៅក្រៅឡានឆៃឆេសាខានៅក្បែរកន្លែងចែកចាយកន្លែងស្តុកទំនិញមានអ្នកណាមានឡានខ្លះសេទេព្យាយាមមកទទួលទំនិញសិនឆែកមើលហើយឡានខ្លះសេនៅឃ្លាំងខ្វាងជើជាង10គ្រឿងដឹកទំនិញចេញទៅអស់ហើយឡានដែលចិត្តជាងគេនៅហ្វូសានទៅមិនទាន់នោះទេ ធ្វើមិនទៅបង បងផាំងខ្ញុំត្រូវការនេះជួយ បတ်អាស័យដ្ឋានឲ្យច្បាស់សិនចាំដឹកទៅឲ្យឆាប់ឡើង បាត់ ថ្ងៃនេះមិនដឹកអីវ៉ាន់ទេ អើ សំពេលមួយថ្ងៃស្អែកបានដឹក អាមួយមានរឿងអី
ក្រែងថាហាមដឹកអីវ៉ាន់យឺតទេ ម៉ាក់កុំអាសួរអីទេប្រាប់អតិថិជនទាំងអស់សុំទៅគេផងថាស្អែកបានដឹកឲ្យប៉ាជាមួយពូប្រាប់បុគ្គលិកទាំងអស់ទៅចាំនៅផ្លូវធំអាហ្វងអាយ៉ងបាកង់3ទៅទិញតក ទិញប្រមាណ មានប្រមាណម៉ៅមកទាំងអស់ ឆាប់ឡើង លឿនជើងលឿន លឿនឡើងជូនតាមទុកសិនទៅក្នុងកិច្ចជាទំនិញឈាមជាយើងរក្សាសីតុណ្ហភាពឲ្យត្រជាក់សីតុណ្ហភាពមធ្យមថ្ងៃនេះគឺ28អង្សាខាងនោះអាចខ្ពស់ជាងរកកណាត់មកគ្របទុកកុំឲ្យត្រូវថ្ងៃគឺខ្ញុំកំពុងតែរកមនុស្សទៅជួយហើយណាមិនអីទេរកចាំតិចទៅ អាឡូលោកចៅមានអី តាមវិញគឺឡានក្រាសីយើងកើតបញ្ហាមួយគ្រឿងទាំងអស់ជាផលិតផលពេទ្យចាំខ្ញុំផ្ញើទីតាំងឲ្យពឹងលោកឲ្យជួយទៅមើលឲ្យខ្ញុំផងណា អូខេចាំខ្ញុំដាក់នាងចុះនៅខាងមុខ ប៉ុន្តែអីទេខ្ញុំតែងជាមួយលោកកុំឲ្យខាត់ពេក 跌宕處境迴腸蕩氣，江河無盡流遍大地，心住樂意昂揚那浪濤捲起，風息血脈再沒遠離，順勢於風光永屬於你，留下去長此逃離。